បញ្ឈប់ត្រឹមការរិះគន់លើបណ្ដាញសង្គមទេពេលនេះករណីកាសែត Wall Street Journal ហៅកម្ពុជាថា Cambodia បានឈានដល់ការតវ៉ាជាផ្លូវការគណៈកម្មការសិទ្ធិមនុស្សកម្ពុជាបានទាមទារឲ្យកាសែតអាមេរិកដ៏ល្បីឈ្មោះនេះដកពាក្យ Cambodia ចេញពីអត្ថបទរបស់ខ្លួនការតម្រុយចំណងជើងឡើងវិញនិងចេញសេចក្តីសុំទោសកម្ពុជាជាផ្លូវការបន្ទាប់ពីកាសែតនេះយកពាក្យ Cambodia ទៅប្រើគ្រឿងចំណងជើងអត្ថបទស្ដីពីឧក្រិដ្ឋកម្មអនឡាញនៅកម្ពុជាគ្រឿងលិខិតចុះថ្ងៃទី22ខែមេសាឆ្នាំ2024ដែលផ្សាយទៅកាន់និពន្ធនិយោគរបស់ The Wall Street Journal ប្រចាំទីក្រុង New York លោកស្រី Emma Tucker ប្រធានគណៈកម្មការសិទ្ធិមនុស្សកម្ពុជាលោកកៅរ៉េមីបានបញ្ជាក់ថាកម្ពុជាគោរពទូនាទីរបស់សារព័ត៌មានសេរីនិងឯករាជ្យក៏ប៉ុន្តែមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះការប្រើពាក្យ Cambodia ដែលកម្ពុជាចាត់ទុកថាជាពាក្យប្រមាថនិងបង្កការប៉ះពាល់ធ្ងន់ធ្ងរដល់កិត្តិយសនិងភាពថ្លៃថ្នូររបស់ប្រទេសមួយទាំងមូលគណៈកម្មការសិទ្ធិមនុស្សកម្ពុជាបានសង្កត់ធ្ងន់ថាការប្រើពាក្យបែបនេះមិនស្របទៅតាមគោលការណ៍គ្រឹះនៃសារព័ត៌មានវិទ្យានុវត្តឡើយវាបង្កការរើសអើងលើប្រជាជនខ្មែរទូទាំងប្រទេសប៉ះពាល់ដល់សេចក្តីថ្លៃថ្នូរកិត្តិយសនិងការយល់ឃើញរបស់ពិភពលោកចំពោះពលរដ្ឋកម្ពុជាតាមរយៈលិខិតដដែលគណៈកម្មការសិទ្ធិមនុស្សកម្ពុជាបានទាមទារឲ្យកាសែត Wall Street Journal ចាត់វិធានការតាមសំណើរបស់កម្ពុជាជាបន្ទាន់និងជៀសវាងការប្រើប្រាស់ពាក្យពាក្យប្រមាថនៅក្នុងការផ្សាយនាពេលអនាគតគូក៏សម្គាល់ថាការតវ៉ារបស់កម្ពុជាគឺផ្ដោតទៅលើការប្រើពាក្យ Cambodia ក្នុងចំណងជើងមិនមែនមានន័យថាបញ្ហា scam និងឧក្រិដ្ឋកម្មអនឡាញនៅកម្ពុជាគ្មាននោះទេអត្ថបទរបស់កាសែត Wall Street Journal បានលើកឡើងពីបញ្ហាធ្ងន់ធ្ងរជាច្រើនដែលមិនអាចមើលរំលងបានរួមទាំងការរីកធំនោះនៃឧក្រិដ្ឋកម្មនេះជនឧក្រិដ្ឋនិងអ្នកមានឥទ្ធិពលមួយចំនួនដែលនៅពីក្រោយបុគ្គលិកបរទេសជាច្រើនអ្នកដែលរងគ្រោះដោយសារតែការធ្វើតារុណកម្មពេលត្រូវបានបង្ខិតបង្ខំឲ្យធ្វើការជាអ្នកបោកប្រាស់តាមអនឡាញក៏កាសែតនេះរំលឹកឡើងផងដែរបានផ្ញើសំណួរទៅកាន់អ្នកនិពន្ធអត្ថបទរបស់កាសែត Wall Street Journal គឺលោកស្រី Gabrielle Steinhauser ដែលជាប្រធានការិយាល័យ Wall Street Journal ប្រចាំសិង្ហបុរីលោកស្រី Patricia Cosman និងលោកស្រី Emma Tucker ផងដែរដើម្បីសុំការឆ្លើយតបជំវិញការប្រើពាក្យ Cambodia និងការទាមទាររបស់ភាគីកម្ពុជាទោះយ៉ាងណាអ្នកនិពន្ធទាំងពីររូបនិងនិពន្ធនាយកនៅទីក្រុង New York នៅមិនទាន់ឆ្លើយតបនៅឡើយទេគិតត្រឹមម៉ោងចេញផ្សាយ